105 FM ចាអរគុណច្រើនណាប្រិមនសាដល់កពុះតាពី ABC ចាយើងសូមអរគុណតោះតាកានកង follow 0167770775និងអរគុណជាបន្តទៀតតាកានចាំសាត្រាកូ from Maybe ជួយនៅល្អបំផុតសម្រាប់កូនកូនរបស់លោកនេះតាកតងតាកានសាត្រាកូ from Maybe 0128097221អរគុណជាបន្តតាកានចាដាកាហ្វេប្រភេទកាហ្វេកញ្ចប់ដែលដាប់ដុះនៅតំបន់ភីកាំងត្បូងតំបន់ខ្ពង់រាបប៊ូឡូវីននៃប្រទេសឡាវលោកនេះដែលគាត់ចង់បាននៅប្រភេទកាហ្វេកញ្ចប់ដែលឈ្ងុយឆ្ងាញ់បែបលក្ខណៈធម្មជាតិ complex ដាកាហ្វេ0927450045ប្រេសនីកម្ពុជាចាមានសេវាបញ្ញាឆាប់រហ័សក្នុងស្រុកនិងក្រៅស្រុករហូតដល់192ប្រទេសមានសេវាអនាប្រេសនីក្នុងស្រុកនិងក្រៅស្រុកមានល្បឿនលឿនទទួលប្រាក់គ្រប់ចំនួនមិនបាត់បង់សេវារយន្ត VIP ចាប្រេសនីកម្ពុជាបានដល់គ្រប់គ្នាគ្រប់ទីកន្លែងតាក់ទងទៅកាន់ប្រេសនីកម្ពុជា1855ណាអង្គជាបន្តទៅកាមរ៉ាហេតុតែតងើមានប្រភេទផ្ទះល្វែងវេលាកូនកាលវេលាព្រោះដើម្បីទីតាំងល្អនៅលើផ្លូវតងើជិតកន្លែងធ្វើប៉ាសពតតារាទីតាំងតរបីទស្សនាផ្ទះគំរូពិតនិងជ្រើសរើសទីតាំងតាមតម្រូវការតាក់ទងទៅកាមរ៉ាហេតុតែតងើ0775760077លោកសកខ្មៅអឺលោកគ្រូលៀបឲ្យអស់ទៅលៀបកដល់ទៅលៀបនេះនេះនេះលៀបឡៃនេះឡៃនេះលៀបទាំងអស់ហ្នឹងអត់ទេវាមើលហ្នឹងហើយតែអូខេប៉ណ្ណឹងអូខេអត់ផងចង់សក់អញ្ចឹងអូខេក្មេងយើងចាំមើលតំបើកមើលរូប3 spring មើលគ្រប់គ្នាឲ្យដឹងណាវាលំយ៉ងវាស៊ីទៅពីលេងដាច់ហ្មងអាលំយ៉ងអូលោកគ្រូតបឲ្យវាតបើក3 spring បើកថាវា cylinder បបណាមិនបានបដ័យខ្លួនអញ្ចឹងគ្រប់គ្នាតែអត់មានប្រាក់ប៉ុនខ្ញុំទេអត់នឹងខ្លួនណាខំនិយាយអត់ខំឲ្យ credit ដែរអត់និយាយដល់ឈ្មោះចេញមុខដល់បានតើមើលខ្លួនឯងទៅតោះដល់ចានេះសុំខមមិនពីខាងប្រិមបីយើងមួយដែលលោកគ្រូនិយាយពាក់ព័ន្ធនឹងរឿងអីគេជំងឺឆ្លងអឺលោកគ្រូថាមានអ្នកស្បែកខ្មៅនឹងម្លប់ស្វាហើយមានធីមការងាររបស់យើងនឹងភ្ញាក់ផ្អើលហើយពីខាងបងឈ្មោះថានារីមស្តាយថាលើកថាប្រៃវែងប៉ុន្មានថ្ងៃមុនម្លប់គោសោះអូយអូប្រៃវែងខាត់សោឡានឹងផ្លៃលោតអូខាត់សោឡាចាប្រៃវែងអឺតែយ៉ាងណាក្តីក៏វាកាត់បន្ថយរឿងសង្គមចាបើគេមិនលោភគោគេរំលោភមនុស្សវិញទៅវាបញ្ហាវាកាលហ្នឹងហើយចាអាឡៃឡាយគោចាហើយអ្នកសុំមួយទៀតអីខាងប្រិមត្តបើយើងបងឈ្មោះថាកុយភិរមហៅបើគាត់សួរលោកគ្រូជាប់ខ្សែចិនអត់សុំបាំងប៉ាយមករៀមមកយ៉ាអឺតើចៃមិនដាសានសោះចាហើយនិយាយលេងសាយថាគាត់ស្លាប់យូរហើយគាត់ចាប់ជាតិបាត់ហើយអញទៅសានរបស់អីវាជាសៃអែនរបស់ជនជាតិចិនកងជឺចិនណាចាគេធ្វើអញ្ចឹងដើម្បីឲ្យបងប្អូនសាច់ញាតិណាមករួបរួមគ្នាសាមគ្គីគ្នាខ្លាចតែយកកដប់មិនមែនយកកតែមួយគេកាច់បាក់អញ្ចឹងទៅអានឹងវាជាល្អវាការល្អទេតែមិនទៅជឿទៅតាមនឹងទេណាគាត់ស្លាប់យូរហើយគាត់ទៅចាប់ជាតិហើយអឺហើយបើសានធម្មតាសានមែនតើក៏សានទៅអានេះមានសានមែនតើណាឲ្យចដូនជីតាយកសបមកច្រាច់ច្រងខ្លួនឯងទាំងអស់ហ្នឹងចាអឺផឹកខ្លួនឯងហ្នឹងអីខ្លួនឯងហ្នឹងណាជឿមជឿអត់ហ្នឹងតែមកឆ្នាំចូលឆ្នាំម្ដងចូលចិនចូលឆ្នាំខ្មែរចូលឆ្នាំបារាំងយើងងាប់ច្រើនជាងធម្មតាកន្លែងហ្នឹងណាវាសំខាន់ចាតែលោកគ្រូនេះសុំមួយសិនពីខាងប្រិមិត្តរបស់យើងដែលគាត់ផ្ញើចូលនៅក្នុង page ABC បងប្រុសគាត់ថាចាំបងប្រុសគាត់មួយអវ័នយំយូរហើយលោកគ្រូតែគាត់អាចដើរចេះល្អទេតែមានដោះកោសសាលាថ្មីហ្នឹងឥឡូវគាត់ល្អចា
អត់មានលុយតេងតែតែញ៉ាំតន់អត់បានឡើងថ្លៃទេបងប្អូនលុយបានក៏ថ្លៃហើយហើយឥឡូវវាចូលក្នុងលក្ខណៈស្រុកបងប្អូនណាគេមានថាលោកគ្រូឡើងថ្លៃឡើងសំខាន់លះដាក់ហូបកូនគាត់បន្តិចអាយុតែ8 9ខែតែហូបច្រើនណាមកយប4ប្រអប់គិតតែយប់ឯណាលោកគ្រូហើយកូន2សំខាន់កូន2គាត់ថាមកកេះតេងតោះសោះមួយថ្ងៃលេខតិចបាត់ហើយហើយបងបងប្រុសគាត់និយាយថាគាត់ទិញអាវ៉ាន់ AVCU ហើយហើយកូនប្រុសរបស់គាត់ហ្នឹងគាត់ថាគាត់ឲ្យញ៉ាំតែដោះកូនម្សៅតែអាកេះលេអាកេះដែលគាត់ទិញម្សៅមួយថ្ងៃហ្នឹងគឺជាកេះដំបូងតែគាត់យកឲ្យកូនរបស់គាត់ហ្នឹងសាក់ឡងមួយដោះកូនសាក់សាលានេះកូនបងហ្នឹងហើយ6ខែបានញ៉ាំបានណាចាតែនេះលោកគ្រូ10ខែហើយចាមួយយប់4កំប៉ុងទៅតែកើតមកក៏ញ៉ាំបានដែរប៉ុន្តែវាខ្វះចាគាត់ដោះកូនម្សៅដោយហ្វ្រង់បេបេហ្នឹងគេដាក់រ៉ែធាតុអីផ្សេងផ្សេងតែគ្មានត្រូវការណាពូម៉ាណាតែទឹកដោះគោសិស្សសាលារបស់យើងគឺភៀវភៀវស្រស់ស្រស់ពីគោតែប៉ុណ្ណោះចាអត់មានលីអីទេណាដូច្នេះក្រោម6ខែបងប្អូនត្រូវតែឲ្យញ៉ាំដោះម្ដាយបើដោះម្ដាយបានញ៉ាំហ្វ្រង់បេបេទៅចាពីព្រោះវាមានគេដាក់អារ៉ែធាតុអីផ្សេងផ្សេងចូលក្នុងទឹកដោះគោហ្នឹងតែ6ខែក្រោយចាំញ៉ាំទឹកដោះគោសាបណាកុំញ៉ាំផ្អែមណាតែតិចទៀតតែយើងចេញញ៉ាំផ្អែមមកតែជាផ្អែមគាត់ថតនឹងប្រអប់មកទៀតអូមកយប់ហើយតំដប់ខែទេអឺញ៉ាំច្រើនពេកក៏វាអីក៏ដែរតែច្រើនពេកក៏វាអត់សូវល្អដែរណាពុកម៉ាក់អើយណាប្រហែលប្រហែលគាត់ថាដឹងធ្វើម៉េចបើយំលោកគ្រូហើយគាត់ថាគាត់ថាគាត់ទិញទៅគាត់ទិញតែមកកែគាត់ខ្លាចកូនគាត់អត់ចេះញ៉ាំដំបូងហ្នឹងហើយព្រោះគាត់ថាតែមិនផ្ដាច់ពីទឹកដោះគោម្សៅភ្លាមភ្លាមខ្ញុំគាត់ថាអូនអើយច្រើនចេះទឹកដោះគោម្សៅទៀតវាតាវាឡំឡំដែរណាដាក់ស្កតតិចតិចដែរណាតែស្កតតែយើងដាក់មិនស្កតសទេណាគឺស្កតដែលប្រើពីធម្មតាស្មៅនេះមែនទេស្មៅបាទបាទចាណាឡំឡំតិចតិចមកចាសុំមួយទៀតសិនលោកគ្រូពីខាងប្រិមមកចូល comment នេះមានបេះដូងស្មោះទុកឲ្យឆ្កែស៊ីចាឈ្មោះ Facebook គាត់ចិត្តខ្លាំងចាគាត់ដាក់ថាចុះបើនៅខេត្តកដាគេរំលោភឆ្កែផងខ្ញុំមិននិយាយមកសងសាយអ្នកប្រៃវែងហ្មងតែខេត្តកដាមួយឆ្កែវាអត់ខំហ្នឹងគោវាអត់ពីឆ្កែវាអត់ខែណាអូនេះឆ្កែវាមានអារម្មណ៍ថាវាស្រួលហើយអាចអត់អូអត់ដឹងលោកគ្រូព្រោះមិនដែរធ្វើឆ្កែបងមកចាលោកគ្រូពីខាងបងឆៃឆៃអើអើលោកគ្រូមានលក់ឲ្យភូមិ ABC អស់អស់ហើយបងម៉ាក់អើយអស់ណែយូរយូរមកពាក់ម្ដងអឺនឹងដាក់លិទ្ធកាលអូខេបាទចានេះសុំទៅព័ត៌មាននេះមួយលោកគ្រូតាមប៉ាត់ព័ត៌មាននឹងក៏ល្បីខ្លាំងកាលពីម្សិលមិញដែលកាលឡើងនៅខាងខេត្តតាកែវណាពាក់ព័ន្ធនឹងកម្មករដែលគាត់ខ្យល់ចាហើយគេថាដួសន្លប់តតគ្នានឹងគឺ45នាក់ហើយដល់ពេលហើយព័ត៌មានដែលគេដាក់ចំណងជើងនឹងតែមានអ្នកសែហើយអ្នកខមមិនគឺថាជេរច្រើនគេដាក់ថាកម្មកោកម្មការនីរោងចក្រចាអឺវូណាមីចាស្រុកបាត់ទីដួលសន្លប់82នាក់លោកម៉ងវីរិយាប្រធានមន្ត្រីការងារខេត្តតាកែវថាមកពិភ័យទៅសន្លប់តតគ្នាអឺមានឱកាសដែរចាចាហើយជេរថាគេនឹងចេះតែនិយាយគេថាយើងឃើញយើង slot ណាបាទវាវាវាអង្គតកវាខ្សោយវាចុះខ្សោយវាតាមតែមិនសន្លប់ទេវាទន់ណៃទន់ជើងណាវាសន្លប់អីនឹងគឺអាកាសធាតុ 2.5 នឹងឯងណា 2.5 នឹងឯងជាមួយនឹងអាពេលព្រឹកឡើងដែលយើងចៃសិក្សាពេលព្រឹកឡើងដែលវាខ្លាំងណាដែលសារវាសើមពេលផឹកវាសើមចាដល់សើមអាសូលីដីដែលវាមើលមិនឃើញអត់មើលឃើញក្នុងភ្នែកនេះវាលាជាមួយនឹងអាដំណាមនឹងដូចថាវាធ្ងន់វានៅវាធ្លាក់ពីលើមកវានៅជុំវិញពេញយើងហ្មងអញ្ចឹងដល់តវោះទៅពេលព្រឹកហ្នឹងវាធ្ងន់ជាងពេលថ្ងៃទៅវិញចាអូខេអគនសំប៉មែនមួយនេះគេដាក់ថាក្រសួងអប់រំប្រាប់គ្រូឲ្យដាស់តឿនអប់រំចរិយាមារយាទសិស្សចា
ចារ្យចារ្យាអូខេសួរអប់រំយកគ្រូទៅហ្វឹកសិនណាចាតគ្រូល្អសិនមិនសោះតាមហ្នឹងហើយដែលគ្រូអង្គុយផឹកពេលបង្រៀនសិស្សក៏នៅមានឡាយគ្រូលេងបៀក៏នៅមានឡាយដែរគ្រូមហាវិទ្យាល័យគ្រូសកលផឹកមួយសិស្សអីក៏មានដែរដូចណាហ្វឹកចារ្យារបស់គ្រូសិនចាណាចាកុំបដិសេធកន្លែងហ្នឹងតែគ្រូល្អល្អក៏មានច្រើនតែចង់និយាយវានៅមានណាគ្រូដែលប្រាតម្រង់ចាស់ដែលវាបំផ្លាញសង្គមយើងកាលមុនកាលនោះសោះច្រើនមួយទៀតមួយទៀតអាមីគីអត់បាននិយាយសោះមីគីនេះអាបរមីក៏មិនតាន់និយាយដែរគាត់តាន់បន្តិចគេលោកគ្រូតាក់ទៅនឹង PM2.5 ហ្នឹងដែលសារថាខាងនៅខាងភូមិតាពាំងថ្មឃុំខុនរៀមនៅខាងប្រទេសស្រីហ្នឹងគឺមិនសមមិនគឺឆេះព្រៃកញ្ញូងលោក40ហិកតា40ហិកតាអូយកញ្ញូងមានគេលួចដុតលោកគ្រូមានគេលួចដុតអូដែលដើម្បីហាមឃាត់ហ្នឹងអត់មានឡានទឹកគ្រប់គ្រាន់ទេត្រូវប្រើអត្រា2គ្រឿងដើម្បីកាយអាហ្នឹងដើម្បីទប់ស្កាត់ចាទប់ស្កាត់ហេអត់ឥឡូវហ្នឹងខាងសមត្ថកិច្ចកំពុងតែបើកមុខជនសង្ស័យដែលលួចដុតអូខេបើកមុខសំខាន់តែមានសំខាន់មួយទៀតតែប្រិមិត្តជួយម្ចាស់ការនេះចាឯបកុលអំណាចឲ្យប្រិមិត្តឈ្មោះអីគេមិញអានេះខ្ញុំលើកមានបងមានទេចាមានចាព្រោះកម្មសមអញ្ចឹងក៏ទទួលបានបងមានអីគេបងមានពីណាចាគាត់មាននឹងថោខុសខុសពីណា Fresh News ក៏ថោដែរលោក Fresh News មែនចាអូខេអ្នកដែលផុសព័ត៌មាននឹងជួយតាមដានតទៅទៀតទៅថាក្រោយពេលដែលឆេះហើយនឹងចាំមើលតើអាដើមនៃឆេះនឹងគេយកទៅណាមានណាអ្នកយកទៅចាយល់ទេចាអាអ្នកដុតតាសុកតាសាមួយដុតបានលុយ100 200ទៅតបបានហើយប៉ុន្តែក្រោយពេលដែលអាប្រេកញ្ញូនឹងវាឆេះហើយនឹងតើអាដើមកញ្ញូនឹងគេគាស់យកទៅណាសង្ឃឹមថា Friends New តាមដានអានឹងមកឲ្យពួកយើងចាអរគុណសម្រាប់ See you tomorrow ចាអរគុណពីកម្មវិធីសំពេសម្រាប់សិស្សលោកអ្នកដែលក៏មានព័ត៌មានបន្តឬមកគឺមានការចូលរួមក៏អាចតទៅមកបានលេខទូរស័ព្ទ02 060 23 10 10ហើយយើងមានថតនៅក្នុង channel YouTube អាចារ្យ A ដែរណាប្រិយមិត្តសកកុំភ្លេចចូលទៅ subscribe និងចុចលើរូបកណ្ដឹងដើម្បីទទួលបាននូវរូបភាពវីដេអូថ្មីៗមានផុសនៅក្នុង channel YouTube ហ្នឹងណាអរគុណច្រើនហើយសម្រាប់អ្នកដែលគាត់ចង់ទិញផលិតផលណាតាក់តងមកបានគេមានសេវាកម្មដឹកជញ្ជូនដល់ផ្ទះតាក់កូនសាប់សាស្លាមកែអំបើ12000មាន36ប៉ាអាប់ដែលល្អមែនតើសម្រាប់សុខភាពកូនកូនរបស់លោកអ្នករៀងផ្អែមតិចៗតែដោយអាចារ្យឯងនិយាយចឹងគឺដាក់ស្មៅផ្អែមមិនមែនដាក់ស្ករដែលធ្វើប៉ះពាល់ដល់សុខភាពលោកអ្នកនោះទេហើយតាក់កូនសាប់សាស្លាញ៉ាំបានគ្រប់វ័យណាចាស់ក្មេងញ៉ាំបានទាំងអស់គ្រាន់តែឈ្មោះរបស់វានោះគឺសាស្លាអរគុណច្រើនណាមកកែ72000មាន36ប៉ាអាប់តាក់តងទៅកាន់លេខរបស់ Call Center 070 200 300 070 200 300ឬមកលោកអ្នកឯតាក់តងមកលេខ0 83 23 23 087 83 83 23 23នៅលោកអ្នកម្ដងមករបាយវិស័យផ្ទាល់នៅខាងភូមិភ័យថ្លឹងសកលចឹកឯកណការរដ្ឋនីភ្នំពេញអកញ្ញាសំធ្វើការស្រាវព័ត៌មានតែម្ដងដែលទទួលការបឋមពីខាងកុងហ្វឡុងបរិការទូរស័ព្ទដែលជឿនមកគេនិងអគុណតកាន់ចាំសាត្រកោហ្វ្រង់បេបេជម្រើសល្អបំផុតសម្រាប់កូនកូនរបស់លោកនេះតកាយធម្មជាតិអូសេឡាមានអនាម័យខ្ពស់ល្អសម្រាប់ការឈុំទឹកដោះគោដល់ទារកនិងកុមារតូចតូចទឹកក្រែមធម្មជាតិអូសេឡាល្អសម្រាប់មនុស្សគ្រប់វ័យជាពិសេសមនុស្សចាស់ជួយឲ្យឆ្អឹងមានសុខភាពរឹងមាំនិងកាត់បន្ថយកម្រិតជាតិអាស៊ីតខ្ពស់នៅក្នុងរាងកាយហើយប្រៀបបាននឹងឱសថធម្មជាតិសម្រាប់ទ្រទ្រង់រាងកាយលោកអ្នកឲ្យរឹងមាំទឹកក្រែមធម្មជាតិអូសេឡាជាកម្រិតត្រួតនៃទឹកក្រែមធម្មជាតិនៃប៉ែកមេរដីនៃប្រទេសកម្ពុជាទន់សម័យនឹងធំជាងគេក្នុងប្រទេសកម្ពុជាជាមួយក្រុមហ៊ុន Confluent ជាក្រុមហ៊ុនគ្រប់គ្រងសម្ភារៈទូរស័ព្ទគ្រប់ជម្រើសគ្រប់ម៉ូដប្រកបដោយគុណភាពនិងមានស្តង់ដារខ្ពស់យើងបានសម្រិតសម្រាងយកសម្ភារៈល្អលេខ1មកសង់តាគោ Front Bebe ជាជម្រើសល្អបំផុត
ខុសសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 7201តើលោកអ្នកកំពុងតែមានបញ្ហាខ្លួនមាត់ស្រីថ្មីមិនមានកំណត់កំបោរឈាមតាមអញ្ចាញថ្មីឈឺថ្មីនិងដេកស៊ីថ្មីមានដែរឬទេបើសិនមកលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាមកថ្មីមកជូឡាអាចជួយលោកអ្នកបានថាមកថ្មីមកជូឡាជាអ្នកឯកទេសបំបត្តិខ្លួនមាត់ថាមកថ្មីមកជូឡាផ្សំដោយសត្វបរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងអសតបរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈស្រេកធ្មេញឈាមតាមអញ្ចាញធ្មេញរាគស៊ីធ្មេញឈឺធ្មេញធំខ្លួនមាត់និងធ្វើឲ្យធ្មេញសោកបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ012 81 66 71 070 85 50 80 097 98 93 733មានថ្នាំដុតថ្មីមកជូឡាដុតផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នក